Sokpheng complete ជួបជាមួយខ្ញុំនៅថ្ងៃសៅរ៍ទី15សីហានៅក្នុងកម្មវិធី I Can See Your Voice Special Edition by OPPO Reno4 ចាប់ពីម៉ោង6ល្ងាចដល់8យប់លើកញ្ចក់ទូរទស្សន៍ហងមាស HDTV និង Facebook ផ្លូវការរបស់ OPPO I Can See Your Voice Special Edition by OPPO Reno4 ឧបត្ថម្ភជាពិសេសផ្ដិតមុខដោយ OPPO Reno4 បង្ហាញភាពលេចធ្លោរបស់អ្នក